ែល 0KX សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តនេះហើយសប្បាយភ្លេចខ្លួនពីមុនជាស្រីស្អាតមានអ្នកចូលចិត្តនៅក្បែរច្រើនតែពេលនេះគ្មានទៀតឡើយសូម្បីតែសម្រាប់ក៏បាត់បង់ដោយសារតែអធិពលគ្រឿងញៀនភ្លេចអ្វីភ្លេចបានតែហាមភ្លេចខ្លួនព្រោះតែយើងសប្បាយរហូតភ្លេចខ្លួនយើងប្រកាសជាជួបបញ្ហាមិនខានឡើយជាស្ដែងពាក្យនេះត្រូវបានមហាជនបានប្រើចំពោះនារីម្នាក់ដែលពីមុនជានារីម្នាក់ដែលមានសម្រស់ស្រស់ស្អាតតែពេលនេះមើលលែងចង់ស្គល់រូបរាងយ៉ាងខ្លាំងក្រោយបានប្រើប្រាស់នៅសាលាសាធរធានញៀននេះបើតាមយោងតាមករណី Facebook មួយឈ្មោះសុនសុភនីបានបង្ហោះសារបញ្ជាក់ថាអណិតណាស់នេះហើយឥទ្ធិពលគ្រឿងញៀនហើយរូបរបស់នារីរងគ្រោះដោយសារតែសារធាតុញៀនដែលដៃកំពុងជាប់ដោយខ្នោះនឹងមានបញ្ហាខួរក្បាលត្រូវសមត្ថកិច្ចចាប់និងការពារខ្លាចនាងធ្វើអ្វីប៉ះពាល់ដល់អ្នកដទៃនិងខ្លួនឯងមកជួបខ្ញុំនឹងព័ត៌មានទី2កូនខ្មែរមិនអន់ទេកូនខ្មែរម្នាក់បង្កើតឧបករណ៍បាញ់ថ្នាំប្រើតេឡេបញ្ជាបានចម្ងាយរហូតដល់ទៅ100ម៉ែត្រឯណោះហើយឆ្នៃគូយន់បញ្ជាដោយប្រើតេឡេបានទៀតផងនាពេលបច្ចុប្បន្នក្រោយមានសន្តិភាពពេញលេញរួចមកយុវជនកម្ពុជាជាច្រើនចាប់ផ្ដើមមានពេលវេលាខិតខំប្រឹងប្រែងស្រាវជ្រាវសិក្សាដើម្បីស្វែងរកអ្វីថ្មីថ្មីដោយកន្លងមកមានយុវជនខ្មែរមិនតិចទេបានបង្ហាញនៅស្នាដៃអស្ចារ្យមួយចំនួនទាំងក្នុងស្រុកនិងក្រៅស្រុកជាដើមហើយក៏ទទួលបានការកោតសរសើរផងដែរដោយឡែកក្រឡេកមកមើលស្នាដៃថ្មីរបស់យុវជនខ្មែរឈ្មោះសុងរាវុធបានចំណាយពេលវេលាអស់របស់ខ្លួនឆ្នៃឡើងនៅម៉ាស៊ីនបាញ់ថ្នាំនិងគូយន្តបញ្ជាដោយប្រើតេឡេម៉ាស៊ីនទាំងពីរនេះផលិតឡើងដើម្បីផ្ដល់ភាពងាយស្រួលពេលកសិករបាញ់ថ្នាំការពារសត្វល្អិតចង្រៃបំផ្លាញដំណាំស្រូវនិងពេលដឹកជញ្ជូនជាដើមគូបញ្ជាក់ថាលក្ខណៈពិសេសរបស់ឧបករណ៍បាញ់ថ្នាំប្រើតេឡេបញ្ជាពីចម្ងាយនេះអាចប្រើតេឡេបញ្ជាបានរហូតចម្ងាយដល់ទៅប្រមាណជា100ម៉ែត្រហើយខាងក្រោមនេះគឺជាការឈរបញ្ជារបស់យុវជនខ្មែរសុងរាវុធមួយវិញទៀតលោកអ្នកចាប់អារម្មណ៍ចង់ដឹងតម្លៃនឹងព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ098 24 80 58មកជួបខ្ញុំនឹងព័ត៌មានទី3មកទស្សនាទិដ្ឋភាពជួបលៀងពេលល្ងាចពិធីអាពាហ៍ពិពាហ៍របស់អ្នកនាងសុកស្រីពេជ្រដោយមានតារាសិល្បៈចូលរួមជាច្រើនដោយប្រិយមិត្តបានហៅថានៅថ្ងៃនេះអ្នកនាងសុនស្រីពេជ្រនិងស្វាមីបានប្រារព្ធពិធីអាពាហ៍ពិពាហ៍របស់ខ្លួនដោយស្នាមញញឹមនិងមានសុភមង្គលបំផុតដោយមានការចូលរួមពីអ្នកសិល្បៈភ្ញៀវជាច្រើនទៀតហើយក៏មានវត្តមានរបស់អ្នកដឹកនាំមួយចំនួនផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដ
ដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា